ឲ្យវាចាក់តាមចិត្តនេះសិន បាទសូមគោរពជំរាបសួរបងប្អូនអរគ្នាជាទីគោរពស្រឡាញ់បាទដោយដែលបងប្អូនបានឃើញហើយនេះគឺជាសកម្មភាពបាទរបស់តាហ៊ានចៅសៀមទាំងឡាយដែលវាកំពុងតែរុញបឡាលួសរបស់វាហ្នឹងរំកិលចូលមកលើដែនដីរបស់យើងទៀតហើយបងបាទពួកអានេះមួយថ្ងៃពីរមួយថ្ងៃបើមិនបានលួចរបស់គេគឺវាដេកលក់បាទតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមបាទមិនដឹងថាខួរក្បាលវាសាងមកពីអីចង់បានតែរបស់គេ បងប្អូនឃើញទេសកម្មភាពរបស់ពួកវាទោះជាមានបាទបងបងវរៈកងទ័ពកំពុងតែឈរវើវាប៉ុណ្ណឹងហើយក៏វានៅតែហ៊ានបំពេញនៅតែហ៊ានរំកិលបលាលួរបស់វានឹងចូលមកលើដែនដីរបស់យើងទៀតបាទពិតជាហ៊ានមែនតើបងបងប្អូនបាទហ៊ានមែនតើសូមសរសើរសូមសរសើរចិត្តពួកអាចោសៀមទាំងអស់នេះតាំងពីថ្នាក់ក្រោមវានឹងទៅចង់បានតែរបស់គេមួយថ្ងៃពីរមួយថ្ងៃគឺវាអត់ដេកវាចង់បានតែរបស់គេបើមិនបានលួចរបស់គេនេះគឺពួកវាដេកមិនលក់ទេបាទបងប្អូនឃើញទេឈឺចាប់មែនទែនអញ្ចឹងទេខ្ញុំសូមផ្ដាំទៅពួកអស់លោកទាំងឡាយបាទដែលនៅតែគ្រប់គ្រងតំណែងចោលសៀមនេះបងប្អូនឃើញទេបាទបងប្អូនឃើញអត់បាទតែអស់នេះគឺជាការបំពេញលើដែនដីរបស់បងប្អូនអស់គ្នាណាបាទអញ្ចឹងទេសូមភ្ញាក់ពីគេងហើយមកមើលទាំងអស់គ្នាទៅបាទថាតើវាយ៉ាងណាដែរហើយសូមបញ្ឈប់ការនាំចូលតំណែងចោលសៀមទាំងឡាយហើយក៏សូមកុំអនុញ្ញាត រាល់តំណែងចោលសៀមទាំងឡាយមកលើដែនដីរបស់យើងទៀតអីបងប្អូនដឹងទេតំណែងរបស់ចោលសៀមទាំងឡាយបានបង្កប់នៅការឈឺចាប់របស់ប្រជាជនកម្ពុជាច្រើនច្រើនលើកច្រើនតាច្រើនចំនួនមកហើយបាទអញ្ចឹងទេសូមអស់លោកទាំងឡាយបាទដែលមានអំណាចការអនុញ្ញាតតំណែងចោលសៀមហ្នឹងនិងអ្នកដែលមានលុយទាំងឡាយបាទដែលមានលទ្ធភាពនាំតំណែងចូលហ្នឹងសូមមេត្តាបើកចិត្តបើកបេះដូងបាទមកមើលពីសកម្មភាពនេះផងបាទ ចេះស្រឡាញ់ជាតិចេះស្រឡាញ់ទឹកដីខ្លះផងបាទបងប្អូនឃើញទេឈឺចាប់ណាស់បងបាទឈឺចាប់ណាស់ក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបខ្ញុំឃើញសកម្មភាពមួយនេះគឺខ្ញុំពិតជាឈឺចាប់មែនទែនបាទដីខ្លួនសោះប៉ុន្តែពួកវាចង់ធ្វើអីក៏បានចង់ធ្វើអីក៏បានឈឺចាប់បងប្អូនបាទអញ្ចឹងទេខ្ញុំសូមសំណូមពរដល់បងបងទាំងឡាយណាអញ្ចឹងសូមឈប់នាំសំណេញចោលសៀមមកលើដែនដីរបស់យើងទៅបាទហើយប្រជាជន កម្ពុជាយើងទាំងអស់គ្នាបាទយើងនៅតែបន្តពហិការរាល់តំណែងចោលសៀមទាំងឡាយដែលមាននៅលើទីផ្សាររបស់យើងបាទអញ្ចឹងយើងរួបរวมគ្នាបាទមានតែការរួបរวมគ្នាសាមគ្គីគ្នាទេទើបយើងអាចឈ្នះបាទទើបយើងអាចឈ្នះអញ្ចឹងទេយើងពហិការបន្តទៀតបាទពហិការគ្រប់មុខតំណែងរបស់ចោលសៀមទាំងអស់ដែលមាននៅលើទីផ្សារយើងបាទកុំប្រើបាទយើងងាកមកគ្រប់គ្រងនៅតំណែងរបស់យើងដែលមានស្រាប់បាទมันខ្វះទេតំណែងរបស់យើង អីក៏មានប្រើដែរអញ្ចឹងយើងកុំប្រើរបស់ចោលសៀមរបស់ដែលធ្វើឲ្យប្រទេសយើងឈឺចាប់ដែលធ្វើឲ្យជាជនយើងឈឺចាប់បាទអញ្ចឹងយើងកុំប្រើអីបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបងបាទសូមអរគុណ។